គឺយើងបកស្រាយអំពីអកតេធរទាំង4ដែលយើងហៅថាសក្តិលំអៀងហ្នឹងអញ្ចឹងជាកិច្ចដំបូងខ្ញុំកណាសូមប្រគេនទូនីតិនេះទៅដល់ទីគុណមនិចដើម្បីធ្វើជាចំណាប់អារម្មណ៍នៅគ្រីដំបូងយើងថាបន្តប្រធានបទយើងពីម្សិលមិញទៀតឬក៏បកស្រាយពីម្សិលមិញខ្លះខ្លះបន្តទៀតអញ្ចឹងទៅតាមការជាស្រ័យរបស់បងកណាសូមរដ្ឋនីតិមុនជាបឋមខ្ញុំបកណាអាត្មាភិបសូមលំអរកាយកັບថ្វាយបង្គំចំពោះគុណប្រតិណត្រៃទាំង3ដោយសេចក្តីគោរពជ្រះថ្លាសូមចម្រើនពរញាតិញោមដែលកំពុងតែតាមដានស្ដាប់តាមរយៈកម្មវិធីពរជ័យជីវិតរៀងរាល់ថ្ងៃតាមការផ្សាយចេញពីវិទ្យុ Fresh FM 87.7 ថ្ងៃនេះនៅតែបន្តបទជជែកនៅប្រធានបទរបស់យើងដែលយើងបានលើកឡើងអំពីអកតេធម៌4យ៉ាងដែលយើងលើកជាប្រធានបទដើម្បីបកស្រាយវែងញែកឲ្យញាតិញោមបានយល់បានដឹងអំពីភាពលំអៀង4យ៉ាងម្សិលមិញអាត្មាបានលើកឡើងរៀងច្រើនគួរសមហើយដែរហើយនិយាយក៏ខ្លាំងខ្លាំងដែរអញ្ចឹងញាតិញោមតំណាងជាអាចទទួលយកបានខ្លះមិនទទួលយកបានខ្លះតាមអសរ័យរបស់ញាតិញោមដែរញាតិញោមបានស្ដាប់ក្នុងទៅហើយនឹងញាតិញោមពិចារណាខ្លួនឯងនឹងផងទៅថ្ងៃនេះដោយសារតែមានអវត្តមានរបស់លោកបងខឹមប៊ុនលឿមដោយលោកនិមន្តទៅខេត្តកំពតដើម្បីទៅណាទេដូចនិមន្តទៅទេសនាទៅធ្វើបន់អីមិនដឹងទេមកក៏អត់អត់ច្បាស់នឹងឲ្យមុនទៅទេសនានៅឯខេត្តកំពតអញ្ចឹងថ្ងៃនេះជំនួសដោយបងប្រុសមិនីមកជំនួសលោកបងទៅដែលគាត់ជាវិក្មិនផងជាអ្នកសម្របសម្រួលផងជាអ្នកទទួលទូរស័ព្ទផងនិងជាអ្នកបកស្រាយវែងញែកឲ្យញាតិញោមបានយល់ផងអំពីរឿងអកតេធម៌4យ៉ាងហ្នឹងដោយបងប្រុសគាត់ក៏ជាអ្នកឆ្លៀសឆ្លាស់នៅក្នុងការវែងញែកហេតុផលឲ្យញាតិញោមបានស្ដាប់ផងដែរអញ្ចឹងថ្ងៃនេះចំណាប់អារម្មណ៍របស់អាត្មាមិនមានអីច្រើនទេមកទុកឱកាសនេះឲ្យបងបន្តមកយើងនឹងទទួលទូរស័ព្ទបងទៅអញ្ចឹងមកឲ្យបងកណាអរគុណបងដែលពិសារតបងថ្ងៃនេះមានអារម្មណ៍ថាយើងជឿប្រកេះអញ្ចឹងខ្ញុំកណាធ្វើការបកស្រាយអំពីអកតេធរទាំង4នឹងទៅដល់កណាគុណម្ចាស់ឲ្យបានយល់ដើម្បីធ្វើការពិចារណាទាំងអស់គ្នាថាអកតេធរហ្នឹងយើងបកប្រែមកឲ្យយើងងាយយល់គ្នាហ្នឹងគឺយើងបកប្រែមកថាសេចក្តីលំអៀងនឹងឯសេចក្តីលំអៀងពាក្យថាលំអៀងមួយម៉ាត់បានន័យថាគេនិយាយហ្នឹងត្រូវសកម្មភាពដែលគេកំពុងតែធ្វើហ្នឹងវាមានប្រយោជន៍ប៉ុន្តែដោយសារតែយើងហ្នឹងវាមានចិត្តលំអៀងវាមានចិត្តលំអៀងដល់ពេលវាមានចិត្តលំអៀងទៅវាមិនអាចទទួលបានប្រយោជន៍ទេវាមិនអាចទទួលបានប្រយោជន៍ទេខាត់ប្រយោជន៍2ចំណុចទី1ខាត់ប្រយោជន៍ចំពោះខ្លួនឯងខាត់ប្រយោជន៍ចំពោះខ្លួនឯងហ្នឹងយ៉ាងម៉េចទៅគឺធម្មតាបើសិនជាយើងចង់និយាយថាចំណេះដឹងមួយសកម្មភាពណាមួយដែលត្រឹមត្រូវដែលល្អកាលណាតែយើងមិនបានស្ដាប់មិនបានគិតមិនបានយកមកអនុវត្តខ្លួនឯងឲ្យបានជាប្រយោជន៍នោះអាហ្នឹងគឺចង់និយាយថាការរស់នៅរបស់យើងហ្នឹងក៏វាមិនទទួលបានលទ្ធផលនៅក្នុងហ្នឹងដែរកាលណាតែយើងមានអកតេមិនមានការស្ដាប់ដោយមានហេតុមានផលហ្នឹងការទទួលជាអត្ថប្រយោជន៍សម្រាប់ជីវិតរបស់យើងគឺវាមិនបានពីព្រោះអីយើងបាត់យើងបាត់តថេបាត់ការគិតបាត់ការតាមដានយ៉ាងបាត់អីអាហ្នឹងយើងមិនអាចទទួលចំណេះដឹងបានទេដល់ពេលកាលណាតែយើងអត់ចំណេះដឹង
អាហ្នឹងជីវិតរបស់យើងក៏មិនអាចរស់នៅបានសុខក្តីសុខក្តីចម្រើនណាអាហ្នឹងវាអញ្ចឹងអាហ្នឹងទី1ទី2កាលណាតាយើងអកតេនោះនៅក្នុងសង្គមមនុស្សសង្គមគ្រួសារសង្គមជាតិរបស់យើងហ្នឹងក៏វាមិនអាចរីកចម្រើនទៅបានដែរហេតុអីបានយើងថាវាមិនអាចរីកចម្រើនទៅបានពីព្រោះថាសង្គមមួយរីកចម្រើនទៅបានវាអាស្រ័យទៅលើប្រជាពលរដ្ឋគាត់មានការយល់ដឹងគាត់មានការចូលរួមនៅក្នុងសកម្មភាពនៅក្នុងទង្វើដែលយើងបានចូលរួមនឹងដែលយើងធ្វើនឹងប៉ុន្តែបើយើងមិនបានស្ដាប់មិនបានតាមដានមិនបានសង្កេតមិនបានពិចារណាយើងគ្រាន់តែឮគេថាយេះយោះមកយើងអកតេលុបអៀងព្រោះយេះព្រោះយោះនៅក្នុង4ចំណុចហ្នឹងអាហ្នឹងគឺมันអាចឲ្យយើងទៅស្រួលគ្នាបានទេអញ្ចឹងអកតេហ្នឹងកើតមានចំពោះតែប្រជាពលរដ្ឋគេហៅថារីសាមញ្ញអ្នកតូចតាចហ្នឹងក៏វាមិនត្រូវអកតេចំពោះអ្នកដឹកនាំដែលមានការអកតេហ្នឹងក៏វាមិនត្រូវដែរវាត្រូវច្បាច់បញ្ចូលគ្នាពីព្រោះថាប្រទេសមួយការគ្រប់គ្រងរដ្ឋការគ្រប់គ្រងក្រុមហ៊ុនអីអីផ្សេងផ្សេងហ្នឹងវាត្រូវមានសេចក្តីល្អវាមានអាការយល់នៅក្នុងខ្លួនរបស់មនុស្សសំបីនៅក្នុងតឡាការដែលព្រះអង្គមានសន្តិការពីម្សិលមិញហ្នឹងក៏គេលើកអំពីអកតេធម៌ដែរខ្លះយើងកាត់ក្តីញ៉េះញ៉ោះណាដល់ពេលអញ្ចឹងប្រធានក្រុមហ៊ុននយោបាយរដ្ឋមន្ត្រីក្នុងប្រទេសមួយហ្នឹងក៏ត្រូវមានទឹកចិត្តមួយស្ដាប់ហេតុស្ដាប់ផលថាតើចិត្តរបស់គេនឹងពិតជាចង់សហការជាមួយគ្នាដើម្បីជាមនុស្សសេចក្ដីតនាដើម្បីអភិវឌ្ឍប្រទេសជាតិមែននេះអត់អាហ្នឹងខាងអ្នកដឹកនាំក៏ត្រូវតែបំបត្តិនៅអកតេនឹងដែរហើយប្រជាពលរដ្ឋហ្នឹងក៏មិនត្រូវមានអកតេវាទៅវាជុំគ្នាប៉ុន្តែខ្ញុំកណាឃើញព្រះអង្គម្ចាស់មួយចំនួនព្រះអង្គលោកថាអកតេចំពោះប្រជាពលរដ្ឋយើងហៅថារីសាមញ្ញហ្នឹងអាហ្នឹងអត់បញ្ហាទេអត់អីទេហើយខ្ញុំមកខ្ញុំកណាថាព្រះអង្គលោកអត់យល់ហើយព្រះអង្គលោកបានសិក្សាដល់ទៅអាមេរិកទេសនាតាមប្រព័ន្ធផ្សព្វផ្សាយទេសនាតាម YouTube យូអីមានការផុសអីច្រើនណាស់ YouTube ព្រះអង្គច្រើនណាស់ប៉ុន្តែព្រះអង្គសំដែងយ៉ាងមកកណាយកឃើញថាព្រះអង្គខ្វះទស្សនៈវិជាបាត់ហើយព្រះអង្គខ្វះការវិញ្ញាណអត់យល់ពីដំណើររបស់ធម្មជាតិបាត់ហើយយល់ថាអញ្ចឹងត្បងហ្នឹងគឺកណាហ៊ានវិញតម្លៃថាព្រះអង្គអត់យល់ព្រះអង្គថារឿងអកតេហ្នឹងបើអកតេចំពោះប្រជាពលរដ្ឋយើងហៅថារីសាមញ្ញនឹងអត់អីទេអត់មានបញ្ហាទេប៉ុន្តែបើអកតេចំពោះអ្នកដឹកនាំវិញគឺចលាចលហើយព្រះអង្គយល់ឃើញតែមួយចំហៀងយល់ឃើញថាបើសិនជារដ្ឋាភិបាលអ្នកដឹកនាំហ្នឹងអកតេយេះអកតេយោធ្វើអីដើម្បីតំណាច់ខ្លួនឯងហ្នឹងវានាំឲ្យប្រទេសហ្នឹងវាមិនរីកចម្រើនមែនប្រទេសវាមានតការជិះជាន់លូបលុនគ្នាបងមើលឃើញតែប៉ុណ្ណឹងប៉ុន្តែភ្លេចគិតអំពីប្រជាពលរដ្ឋដែលគាត់មិនចេះតាមដានដែលគាត់មិនចេះវិនិច្ឆ័យដែលគាត់មិនចេះវិភាគនេះដែលគាត់មិនចេះណាសួរថាអាចឲ្យរដ្ឋាភិបាលអាចឲ្យសង្គមយើងមានការរីកចម្រើនទៅបានអត់អាចទៅអត់វាអត់ទៅវាអត់ចាញ់ផ្លូវនឹងបានអញ្ចឹងបើសិនជារដ្ឋាភិបាលឬក៏អ្នកដឹកនាំនិយាយអីយ៉ាងមកបជីវរក៏អត់ចេះស្ដាប់គាត់លំអៀងគាត់ថាមានអកតេក្នុងស្អមយកស្អមយកអត់យល់អំពីស្ថានភាពរបស់គាត់ណាថាតើស្ថានភាពរបស់គាត់វារបៀបមិនរបៀបមិនយើងត្រូវយល់អំពីកលៈទេសៈរបស់គាត់ផងដល់ពេលហ្នឹងយើងចេះលំអៀងថាអូយ៉េះយកគាត់នឹងយ៉េះយកយើងចិត្តអញ្ចឹងយើងអត់បានយល់គ្នាយើងអត់ស្ដាប់គ្នាដល់ពេលយើងធ្វើល្អយើងមានអេតយាបតវិធីសាស្ត្ររបស់យើងអាចពន្យល់បជីវរពុរិកំណត់អីយើងបានត្រុំតលាយ
យើងអត់មើលកន្លែងហ្នឹងយើងថាគេចាំគេឃើញយើងមិនទាន់ល្បីដោយសារតែយើងវាមិនទាន់និយាយវាមិនទាន់ចឹងគេចេះតែធ្វើឲ្យយើងយើងអត់ដឹងថាយើងហ្នឹងឯងមានអេរិយាបថគាត់ហ្នឹងឯងតែមិនអកតេចំពោះយើងហើយយើងក៏មិនអកតេចំពោះគាត់ដល់ពេលយើងរួមទាំងអស់គ្នាទៅប្រជាពលរដ្ឋក៏ស្ដាប់គាត់តែមានហេតុមានផលកន្លែងខ្លះគាត់ពិបាកនិយាយប្រាប់យើងដែរដោយសារប្រជាពលរដ្ឋអកតេច្រើនហ្នឹងឯងស្អប់គាត់ស្អីអីចឹងយកទៅធ្វើឲ្យគាត់ពិបាកនិយាយប្រាប់យើងដល់ពេលពិបាកនិយាយប្រាប់យើងសុខថាសង្គមយើងអាចទៅមុខអត់វាមិនអាចទៅមុខបានចឹងឲ្យប្រជាពលរដ្ឋហ្នឹងយល់ដឹងសិនប្រជាពលរដ្ឋហ្នឹងគឺដកអកតេទាំង4ហ្នឹងសិនសំខាន់គឺដកអកតេទាំង4ហ្នឹងសិនហើយបន្តិចទៀតខ្ញុំកណ្ដាលនឹងបង្ហាញពីវិធីដើម្បីដកអកតេហ្នឹងហ្នឹងហើយដើម្បីវិធីដើម្បីដកអកតេទាំង4ហ្នឹងថាវិធីរបៀបម៉េចហើយដើម្បីឲ្យយើងមានចំណុចចាប់ផ្ដើមដើម្បីកសាងសង្គមជាតិអញ្ចឹងខ្ញុំយល់ឃើញថាអកតេហ្នឹងគឺវាធ្វើឲ្យប៉ះពាល់ដល់ខ្លួនយើងផងនិងប៉ះពាល់ដល់សង្គមជាតិផងអញ្ចឹងប្រជាពលរដ្ឋក្តីបើសិនជាអកតេសង្គមក៏មិនអាចចម្រើនអ្នកដឹកនាំប្រទេសប្រសិនបើអកតេអាហ្នឹងក៏មិនអាចដឹកនាំជាតិឲ្យទៅរីកចម្រើនបានដែរអញ្ចឹងវាមូលគ្នាវាមូលគ្នាហើយដល់ពេលព្រះអង្គម្ចាស់ខ្ញុំព្រះអង្គសំដែងថាប្រជាពលរដ្ឋអកតេអត់អីទេខ្ញុំថាអត់ត្រូវទេប្រជាពលរដ្ឋតែអកតេអីអត់តាមតានអត់ចេះស្ដាប់ព័ត៌មានអត់ចេះស្ដាប់ធម្មទេសនាឲ្យបានជាសាលាក្នុងផ្លូវចិត្តឲ្យមានការយល់ដឹងអញ្ចឹងมันអាចឲ្យมันអាចឲ្យប្រទេសយើងមានការរីកចម្រើនទេខ្ញុំយកឃើញថាអញ្ចឹងបន្តិចទៀតខ្ញុំកណ្ដាលនឹងធ្វើការបកស្រាយអំពីវិធីនឹងឲ្យកុំឲ្យយើងអកតេហើយហេតុអីបានយើងចេះតែអកតេហ្នឹងហើយយើងហេតុអីមិនយើងចេះតែអកតេហ្នឹងហើយវិធីដើម្បីបំបត្តិអកតេហ្នឹងដើម្បីឲ្យយើងបានគិតដើម្បីយើងបានពិចារណាទាំងអស់គ្នាហ្នឹងអញ្ចឹងព្រះអង្គមានអីបន្ថែមទេបងខ្ញុំចាំបន្ថែមទៀតទៅកណ្ដាញាតិញោមប្រកាសជាបានហើយជ្រាបខ្លះហើយនៅពេលដែលបងគាត់លើកឡើងអំពីរឿងអកតេធម៌4យ៉ាងហ្នឹងញោមណាអកតេធម៌4យ៉ាងហ្នឹងអាត្មាលើកម្សិលមិញហ្នឹងច្រើនគូសមអីថ្ងៃនេះមកលើកបន្ថែមទៅចុះនិយាយអំពីលំអៀងព្រោះស្រឡាញ់លំអៀងព្រោះស្អប់លំអៀងព្រោះល្ងង់លំអៀងព្រោះភ័យអៀងខ្លាចនេះខ្ញុំឲ្យតែមានអាចជំងឺ4យ៉ាងនឹងនៅខាងក្នុងចិត្តនៅក្នុងសន្តានចិត្តរបស់ញាតិញោមញាតិញោមធ្វើអីក៏មិនជោគជ័យដែរញោមធ្វើអីក៏មិនបានសម្រេចទៅឧទាហរណ៍ថានិយាយចំទៅតែកណាត់ដែលយើងកើតជំងឺអកតេហ្នឹងគឺយើងស្មើនឹងយើងមនុស្សមិនល្អស្មើនឹងយើងមនុស្សអកហើយបានមកថាអញ្ចឹងទី1លំអៀងព្រោះស្អប់លំអៀងព្រោះស្អប់ឲ្យតែយើងស្អប់អ្នកនឹងហើយគេនិយាយត្រូវមិនក៏ខុសដែរឲ្យតែយើងស្អប់គេហើយពួកអីយើងស្អប់គេបាត់ហើយហ្នឹងដល់ពេលយើងស្អប់គេខាងដើមហ្នឹងអាចិតអកតេរបស់យើងមានចំពោះគេអញ្ចឹងទោះបីជាសកម្មភាពរបស់គេធ្វើត្រូវការងាររបស់គេធ្វើត្រូវគេនិយាយត្រូវគេធ្វើត្រូវថាត្រូវទាំងអស់ក៏ប៉ុន្តែហេតុអីបានញាតិញោមមិនគ្រប់ត្រមិនស្រឡាញ់មិនការពារដោយសារតែញាតិញោមហ្នឹងស្អប់កើតជំងឺអកតេនៅខាងក្នុងអញស្អប់អាហ្នឹងអាហ្នឹងវាអាមិចអញ្ចឹងទៅដល់ពេលអញ្ចឹងញាតិញោមកើតជំងឺអកតេហ្នឹងសួរថាតើញញុំរើផ្លូវត្រូវឃើញហ៎រើមជ្ឈមៈបដិបទាផ្លូវកដារញញុំត្រូវដើរដើម្បីឲ្យដោះគោដៅគឺព្រះនៅពៀនបាននេះគឺមិនបានទេព្រះសម្មាសម្ពុទ្ធសម្ដែងណាជំងឺអកតេហ្នឹងទោះបីជាយើងដឹងថាគេសរសេរនៅក្នុងកម្ពីទោះបីជាយើងដឹងថាគេសរសេរនៅក្នុងណាក៏ដោយក៏ប៉ុន្តែយើងគិតយើងត្រេរីពិចារណាមើលថាពាក្យសម្ដីដែលទាំងពួកហ្នឹងជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធមែនដែរឬមួយក៏យ៉ាងណាហេតុអ្វីបានយើងហ៊ានអាកាត់ថាជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធឬមួយក៏ហេតុអ្វីបានយើងអាចបែនចោលកវាត់ចោលពាក្យនឹងថាមិនមែនជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធពាក្យរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយណាដែលយើងបានពិចារណាយើងគិតឃើញយើងត្រិះរិះពិចារណាឃើញយើងពាល់ត្រូវ
ឧទាហរណ៍ព្រះអង្គសម្ដែងថាសត្វណាធ្វើកម្មណារមែងទទួលបាននូវផលឧទាហរណ៍ថាព្រះអង្គសម្ដែងថាសត្វណាឧទាហរណ៍ថាព្រះអង្គសម្ដែងថាបុគ្គលដាំសាព្រោះនៅពូជណារមែងបានផ្លែផ្កានៅពូជនឹងវិញណាឧទាហរណ៍ថាយើងដាំស្វាយបានផ្លែស្វាយអានឹងយើងពិចារណាយើងគិតយើងត្រិះរិះមើលថាអូអានឹងជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធមែនហេតុអីបានអញ្ចឹងពីព្រោះរឿងពិតអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងនៅច្បាប់ធម្មជាតិអញ្ចឹងព្រះអង្គបានដឹងព្រះអង្គដឹងដល់ពេលអញ្ចឹងរឿងដែលយើងលើកមកជជែកថាអកតិធរជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធមិនមែនយើងយកអកតិធរនៅក្នុងគម្ពីរហើយយើងយកពុទ្ធមកកាងទេយើងមិនមែនយកពុទ្ធនឹងយកមកអះអាងថាអ្នកឯងត្រូវទៅជឿទៅយើងត្រូវទៅជឿទៅយើងត្រូវទៅអីអីទៅមិនមែនអញ្ចឹងទេមិនមែនក្នុងន័យអញ្ចឹងទេក្នុងន័យមួយដែលយើងអ្នកដឹងថាអកតិធរនៅពេលដែលកើតចំពោះបុគ្គលណាហើយយើងមិនអាចរកផ្លូវត្រូវបានទេព្រោះអកតិធរហ្នឹងគឺជាផ្លូវខុសហើយតែបានថាខុសឧទាហរណ៍បងមីនីអញ្ចឹងបងប្រុសមីនីគាត់លើកឡើងអំពីរឿងរ៉ាវអីផ្សេងផ្សេងអញ្ចឹងទៅគាត់និយាយត្រូវទាំងអស់ត្រូវមានហេតុមានផលគ្រប់ជ្រុងជ្រោយទាំងអស់ក៏ប៉ុន្តែមានបុគ្គលម្នាក់នោះគាត់ស្អប់បងមីនីហើយតែបានស្អប់គាត់ដោយសារតែគាត់អត់ចូលចិត្តបងមីនីអីពីណាពីណីអញ្ចឹងមកដល់ពេលអញ្ចឹងទោះបីជាបងមីនីគាត់និយាយត្រូវគាត់ធ្វើត្រូវគាត់ធ្វើត្រូវនិយាយត្រូវយ៉ាងណាក៏ដោយនៅតែអត់គ្រប់ត្រូវនៅតែអត់ការពីអញ្ចឹងដូចគ្នាអញ្ចឹងដែរយើងលើកឡើងរឿងបច្ចុប្បន្នរឿងថ្មីថ្មីដែលញាតិញោមបានដឹងបានត្រិះពិចារណាដោយរឿងញាតិញោមគេចង់មកជួយញោមអញ្ចឹងគេចង់មកជួយញោមគេយកគេចង់មកជួយញោមគេឧទាហរណ៍ថាញោមកំពុងទៅលងទឹកដល់ពេលញោមកំពុងទៅលងទឹកអ្នកដែលជួយញោមស្អាប់តែគាត់មិនបានយកខ្សែពួរអីយកមកញាតិញោមទេមិនបានយកចដាអីមកទេគាត់ក៏បោះមេឈើទៅគាត់ក៏បោះឈើឬមួយក៏បោះឫស្សីមួយទៅថាអូនឯងតង់មកតង់មកហើយបើសិនជាអូនឯងបងក្នុងពេលនេះអត់មានអីសម្រាប់យកមកជួយអណៃទេមានតែឈើអាស័យនឹងទេមានតែឈើឫស្សីនឹងទេអណៃតោងអានឹងមកដើម្បីឲ្យផុតអំពីលងទឹកដល់ពេលអាអ្នកលងទឹកហ្នឹងគេថាមិនអ្នកឯងមិនបានយកអាស័យមកឲ្យខ្ញុំតោងអាស័យខ្ញុំតោងមុតដៃខ្ញុំប៉ងខ្ញុំតោងមុតដៃអញ្ចឹងខ្ញុំមិនតោងទេខ្ញុំស្អប់អ្នកឯងអញ្ចឹងអ្នកឯងត្រូវទៅរកអាស័យអ្នកឯងត្រូវទៅរកចតាឲ្យខ្ញុំអ្នកឯងត្រូវទៅរកខ្សែខ្ញុំឃើញទេដល់ពេលយើងមើលពីដួងចិត្តរបស់អ្នកជួយមើលអ្នកជួយគាត់ធម្មតានៅពេលដែលលងទឹកភ្លាមៗគាត់មានអីមានអីសេវាសេវាគឺគាត់ខំផឹងស្ទុះទៀតទៅជួយញោមហ្នឹងឯងដល់ពេលញោមកើតអកតេស្អប់ម្នាក់ហ្នឹងថ្ងៃមុនទៅដណ្ដឹងកូនគាត់អត់ទៅដណ្ដឹងកូនគាត់គាត់មិនអោយកូនឥឡូវគាត់លងទឹកអញជួយទេឃើញទេយើងកើតជំងឺអកតេខាងដើមយើងលំអៀងព្រោះស្អប់ដល់ពេលឃើញគាត់ស្អប់ដល់ពេលឃើញស្អប់គាត់អញ្ចឹងទៅទោះបីជាគាត់កើតទុកលំបាកវេទនាប៉ុណ្ណាក៏យើងអត់បានជួយអត់ក៏យើងមិនបានជួយគាត់មកវិញយើងអកតេហ្នឹងហើយជំងឺអកតេហ្នឹងគឺជាជំងឺខុសគឺតែជំងឺអកតេ4យ៉ាងមានចំពោះបុគ្គលណាហើយបុគ្គលនោះរកផ្លូវត្រូវមិនឃើញទេក្នុងឆាកជីវិតនេះអាមួយទៀតអាមិញលំអៀងព្រោះស្អប់ឥឡូវអាមនិយាយពីលំអៀងព្រោះស្រឡាញ់ម្ដងលំអៀងព្រោះស្រឡាញ់ឧទាហរណ៍អញ្ចឹងញាតិញោមស្រឡាញ់អ្នកណាមួយហើយណាចង់ចិត្តចង់កំណត់ដើម្បីទៅដងកូនគេនឹងហើយណាតែលំអៀងព្រោះស្រឡាញ់ហ្នឹងគឺថាអ្នកនឹងខុសក៏ដោយត្រូវក៏ដោយគឺដឹងតែអូនល្អអូនស្អាតអូនលើសគេអញ្ចឹងទៅអាហ្នឹងយើងលំអៀងព្រោះស្រឡាញ់កូនយើងប្រពន្ធយើងប្តីយើងទៅចោលទៅឆក់ទៅប្លន់ទៅជក់គ្រឿងញៀនទៅលេងទៅជក់គ្រឿងញៀនទៅផឹកស្រាទៅលេងទៅបាយទៅចាក់កន្ទុយលេងអីអញ្ចឹងទៅដល់ពេលអញ្ចឹងយើងឃើញជំងឺឃើញយើងឃើញគាត់ធ្វើសកម្មភាពខុសដែរដល់ពេលឃើញសកម្មភាពខុសអញ្ចឹងគាត់ជាប្រពន្ធខ្ញុំគាត់ជាប្តីខ្ញុំគាត់ជាកូនខ្ញុំគាត់ជាម៉ែខ្ញុំអញ្ចឹងខ្ញុំត្រូវតែបដោយគាត់ធ្វើហេតុអីបានអញ្ចឹងដោយសារតែខ្ញុំស្រឡាញ់គាត់ខ្ញុំមិនហ៊ានថាឲ្យគាត់ទេហ៎
យើងកើតជំងឺអកតេកើតតែជំងឺលំអៀងពូស្រឡាញ់មួយទៀតរឿងលំអៀងពូស្រឡាញ់ហ្នឹងដែរមនុស្សពីរនាក់មនុស្សពីរនាក់ម្នាក់មួយខុសម្នាក់មួយត្រូវញាតិញោមញាតិញោមលំអៀងទៅអាអ្នកខុសប៉ុន្តែញាតិញោមស្រឡាញ់អាអ្នកខុសលំអៀងលំអៀងពូស្រឡាញ់អាអ្នកខុសហើយញោមទៅការពារអំពើអាក្រក់អពើអក្រក់អំពើអនាចាររបស់គាត់ហើយម្នាក់ទៀតគាត់ត្រូវគាត់ធ្វើអំពើល្អសកម្មភាពកាយវិការរបស់គាត់ល្អតែញញុំមិនការពារអំពើមនុស្សពីរនាក់ហ្នឹងសេតតែញញុំទៅកាន់ជើងទៅស្រឡាញ់ទៅការពារមនុស្សដែលញញុំស្រឡាញ់ហ្នឹងហើយអ្នកដែលញញុំស្រឡាញ់ហ្នឹងគឺគាត់ធ្វើអំពើខុសទេណាគាត់ធ្វើអំពើអក្រក់ទេណាអញ្ចឹងបានតែកណ្ណាដែលយើងកើតជំងឺអកតេហ្នឹងនៅក្នុងខ្លួនហើយគឺយើងរកសុខក្រិតភាពមិនបានទេគឺយើងយករកយន្តធម៌មិនឃើញទេយើងរកសេចក្តីល្អមិនឃើញទេអាហ្នឹងជំងឺអកតេទី2ទៅដល់ពេលជំងឺអកតេទី3លំអៀងព្រោះលងងអ្នកខ្លះក្នុងណាគាត់អត់ដឹងថាគេបោកគាត់អត់ដឹងថាគេហ្នឹងបោកប្រាស់គាត់ទេគាត់អាឡ័យទៅគាត់ពិចារណាអត់ឃើញឧទាហរណ៍ថាមានពពួកមនុស្សថោកថោកខ្លះដែលដេកត្រាំនៅក្នុងសាសនាណាអាត្មាមិននិយាយទាំងអស់ទេអាត្មានិយាយថាមនុស្សខ្លះមនុស្សមកពួកក្រុមតូចដែលវាសងំនៅក្នុងសាសនាវាយកសាសនាធ្វើជាអាជីវកម្មវាយកសាសនាធ្វើជា business ផ្ទាល់ខ្លួនរបស់វាវាមកបួសនៅកន្លែងហ្នឹង13មាន13បានមិនមែនជាផ្លូវដែលព្រះសម្មាសម្ពុទ្ធលោកសំដែងទេមនុស្សពួកថោកថោកអស់នោះណាញោមអត់អាចពិចារណាបានដោយសារអីគេប្រកែកបោកទេសនាលួយលួយផែមផែមញោមណាស់ទៀនណាស់អីអីអញ្ចឹងទៅដល់ពេលញាតញោមអត់អាចពិចារណារឿងហ្នឹងបានហេតុអីបានមិនអាចពិចារណារឿងហ្នឹងបានដោយសារតែយើងល្ងងយើងល្ងងអត់អាចពិចារណាពីសម្ដីរបស់គេបានដល់ពេលអញ្ចឹងយើងទៅរកប្រកាន់គាត់មិនឃើញគាត់ល្ងងហើយហ្នឹងដូចគ្នាអញ្ចឹងដែរគេមកឃោសនាថាគេនឹងចេះគេល្អចេះគេល្អចុះចុះចុះសពបែបសពយ៉ាងហ្នឹងទៅហើយញោមចាំតែពីជឿទៅដេកតែពីជឿទៅហើយតែពេលក្រោយវាជឿហើយមកតែដល់ពេលដឹងតែគេបោកអញចឹងអានឹងមកបោកអញចឹងដល់ពេលជប់អ្នកដែលមកជួយញោមមែនតើញោមចាប់ដើមលែងគិតលែងត្រេះរេងញោមចាប់ដើមមានជំងឺអកតេអាណាក៏ដូចអាណាដែរអាណាក៏ដូចអាណាដែរអង្គណាក៏ដូចអង្គណាដែរលោកណាក៏ដូចលោកណាដែរហើយនេះបានអញ្ចឹងយើងងងខ្លួនឯងដល់ពេលយើងឲ្យងងអត់ដឹងថាអាណាខុសអាណាត្រូវអញ្ចឹងយើងពិចារណាយើងវិញញ៉ៃវាអត់បានវិញញ៉ៃអត់ឃើញដល់ពេលវិញញ៉ៃមិនឃើញកើតជំងឺរកភាពត្រឹមត្រូវអត់ឃើញទេក្នុងឆាកជីវិតយើងអ្នកណាក៏ដោយឲ្យតែកើតជំងឺអកតេនឹងគឺមនុស្សនឹងមិនអាចរកពន្លឺឃើញឡើយព្រោះអកតេមកចាត់ទុកថាវាជាល្ងឹតវាជាភាពងងឹតដល់ពេលអកតេជាភាពងងឹតអញ្ចឹងគាត់រកពន្លឺមិនឃើញបើគាត់កើតជំងឺអកតេនឹងឯងអាមួយទៀតចុងក្រោយនឹងគឺលំអៀងព្រោះភ័យខ្លាចគាត់ភ័យគាត់ខ្លាចគេគាត់អត់ដឹងក៏ឧទោថាគាត់ធ្វើនឹងមិនតិចខ្លាចអញ្ចេះខ្លាចអញ្ចោះក្រែងអញ្ចេះក្រែងអញ្ចោះទាំងដែលគាត់ដឹងថាខ្លួនឯងធ្វើអំពើល្អគាត់ធ្វើអំពើដែលជាកុសលឧទាហរណ៍ថាខ្ញុំមិនហ៊ានធ្វើបន់ទេខ្ញុំខ្លាចធ្លាក់នរកអញ្ចឹងទៅណាឧទាហរណ៍ទេណាខ្ញុំមិនហ៊ានធ្វើបាបទេខ្ញុំខ្លាចឡើងឋានធំខ្ញុំក្រែងខ្ញុំខ្លាចខ្ញុំក្រែងនៅខ្លាចដោយសារអីដោយសារតែគាត់មិនអាចពិចារណាបាននៅអាខាងដើម2 3 4ហ្នឹងដល់ពេលគាត់អាចពិចារណាបាននៅរឿងរ៉ាវទាំងអស់ហ្នឹងគាត់រកពន្លឺនៃការចេញពីភាពងងឹតហ្នឹងមិនឃើញឡើយអ្នកញោមអាចខកចូលនៅក្នុងកម្មវិធីរបស់យើងតាមរយៈប្រព័ន្ធទូរស័ព្ទពីខ្សែទី1 092 48 46និង46ខ្សែទី2 015 26 90 91អ្នកញោមអាចខកចូលរួមដើម្បីជជែកវែកញែកដោះស្រាយនៅបញ្ហាមន្ទិលសង្ស័យដែលញោមកើតឡើងនៅក្នុងខួរក្បាលដែលមិនអាចដោះស្រាយបាន
បើញុំមានចម្ងល់ញុំអាចខមកតាមរយៈ2ខ្សែហ្នឹងមកកម្មប្រកម្មម្ដងទៀត092 48 46 46មកប្រព័ន្ធទៀត015 26 90 និង 91អាត្មានៅតែខអាត្មានៅតែទទួលប្រព័ន្ធទូរស័ព្ទរបស់ញញុំបើញញុំមានបំណងចង់ចូលរួមក៏ដូចជាបញ្ចេញមតិយោបល់ឲ្យញញុំបានលើកឡើងឬមួយក៏ញញុំឆ្ងល់ចង់ចូលរួមអីអាចញញុំចូលរួមបានអញ្ចឹងអឺដោយសារតែប្រព័ន្ធទូរស័ព្ទមិនទាន់មានញញុំខលមកទេអាត្មាសូមអឺជូនឱកាសនេះទៅបងអ្នកសរុបសម្រួលដើម្បីបងមានចំណាប់អារម្មណ៍ក៏ដូចជាមានសំណួរមានចម្ងល់មានអីញញុំបងចង់ចូលរួមតាមសេរីភាពដែលបងចូលរួមបានអរគុណកណាអញ្ចឹងខ្ញុំកណាសូមឥឡូវដោយសារតែមានប្រិយមិត្តយើងខលមកហើយសូមលើឥឡូវលើប្រព័ន្ធ097ម្ដងកម្មវិធីពោជ័យជីវិតចម្រើនពរអឡូចម្រើនពរញោមអឡូលើដាច់បាត់ហើយសុំសុំព្យាយាមខលម្ដងទៀតមកអូខេគាត់ជួយខលភាសាទៀតហើយកម្មវិធីពោជ័យជីវិតចម្រើនពរអឡូទទួលបានសម្លេងទេញោមស្ដាប់បានទេបានញោមបានអញ្ជើញចុះញោមគិតជួយខលមកពីកម្មាឈ្មោះចិនទូរស័ព្ទពីខេត្តកដាលចឹងអូខេញោមចិនខេត្តកដាលអញ្ជើញញោមមានអីចូលរួមអញ្ជើញចុះខ្ញុំប្រកាសណាសូមចូលរួមតងពីម្សិលមិញជាគំនិតខ្លះអឺបញ្ហាតំណាក់តំណងជាមួយនឹងជំនឿរបស់យើងលទ្ធិរបស់យើងគឺមិនទាន់បានសិក្សាពីគុណវិបត្តិទូទៅបានច្បាស់ស្ដែងហើយយើងមកប្រើជាប្រយោជន៍រៀបរយនៅឡើយទេដូច្នេះបានជាខ្ញុំប្រកាសណាចូលរួមប៉ុន្តែមិនបានលើកអំពីរឿងអតីតនោះទេខ្ញុំប្រកាសណាលើបន្តអំពីអ្វីដែលខ្ញុំប្រកាសណាខ្ញុំនិយាយតាមលទ្ធភាពអញ្ជើញខ្ញុំពេលនេះខ្ញុំប្រកាសណាចង់លើអំពីភក្តីភាពក្តីស្រឡាញ់ចំពោះជំនឿសាសនាប្រពៃណីទំនៀមទម្លាប់របស់យើងតែមនុស្សខ្មែរភាគច្រើនបំផុតមានសទ្ធាជ្រះថ្លាមានការដាក់ចិត្តទទួលយកមានសទ្ធាប៉ុន្តែទីនេះខ្ញុំអូដោយសារតែប្រព័ន្ធទូរស័ព្ទមានបញ្ហាញញុំនៅតែអាចព្យាយាមខលចូលតាមរយៈកម្មវិធីមកប្រកាសលេខទូរស័ព្ទមិនសារទេក្រោយលោកញោមស្ដាប់អត់តាន់ទី1 092 48 46 46អញ្ចឹងយើងលើកមកប្រព័ន្ធទៀតទៅកម្មវិធីពោជ័យជីវិតចម្រើនពរញោមហៅគណាអរគុណគុណចំណពញោមអញ្ចឹងពីខាងណាញោមឈ្មោះអីដែរចិត្តញោមពីភ្នៅអូញោមបែភ្នៅញោមសុកហ៎ចំណពញោមអញ្ចឹងចំណពសូមអរគុណថាបោះថាអឺអីអ្នកស្គាល់មិនមានទៀនអ្នកចាញ់ដើម្បីរងទុកមិនមានទៀនអ្នកតែជាមានទៀនអ្នកចាញ់ដើម្បីរងទុកអ្នកចាញ់មានទៀនដើម្បីរងទុកស្ដាប់បានអ្នកឈ្នះរមែងទទួលនៅ2អ្នកចាញ់វីរីរមែងទទួលរងទុកអូអូខេហើយគណៈសុសុទីថាយាយសុំសុំពីបាយទៅទៅខោយទៅថាម៉េចខ្ញុំសំណួរមិនសិនមិនមែនខ្ញុំកណ្ណាបានស្រាប់ហើយសំមិនផ្លេចដេសមិនផ្លេចទេដេសពេលវេលាខ្លីដល់អញ្ចឹងអត់បានឆ្លើយសំណួរដេសអត់បានឆ្លើយសំណួរខ្ញុំថ្ងៃនេះមកអញ្ជើញវាគ្មិនថ្មីសំឡេងថ្មីចំណេះដឹងថ្មីយកមកបកស្រាយខ្ញុំស្ដាប់ខ្ញុំឈប់មក
មានបងមានធ្វើភារកិច្ចទៅខាងមន្ទីរខាងកពតណាខ្ញុំមានឲ្យចូលរួមបន្ថែមទេណាថាយាយយាយដែលណាទៅវត្តទៅមកទៅលេងល្បែងនេះអីចឹងអត់ទៅខ້ອຍខ្ញុំសំដៅទៅបីចឹងហ្នឹងហើយលេងល្បែងចាក់ស្នោតហ្នឹងហើយណាខ្ញុំមានអីទេខ្ញុំសំណួរហ្នឹងចេះមកបញ្ជាក់សោះថ្មីខ្ញុំដែលគាត់ទៅសុំសិលនៅវត្តសិល5សិល8សិល10អីចឹងណាដល់ពេលមកវិញផឹកស្រាលេងល្បែងចឹងណាជួគ្រឿងញៀនអីច្រឡំផឹកស្រាលេងល្បែងឬមួយក៏គាត់ចាក់កន្ទុយលេងអាហ្នឹងមិនដែរចឹងណាខ្ញុំហ៎ចាណាអូខេខ្ញុំសុកហ្នឹងខ្ញុំសុកហ្នឹងហ្នឹងពួកស្រ័យសំណួរខ្ញុំមានអីចូលរួមបន្ថែមទេខ្ញុំណាមានតែប៉ុណ្្នឹងហ៎អូខេចាំបាត់ទៅលេងខ្ញុំហ្នឹងហើយមិញគាត់សួរសំណួរហ្នឹងសំណួរពីម្សិលមិញហីដែលសួរថាឃើញលោកយាយនៅក្បែរខាងហ្នឹងទៅទៅសំសិលហ្នឹងហើយដល់ពេលមកដល់ផ្ទះវិញហើយនៅតែចាក់កន្ទុយលេងនៅតែខ្លះទៅថាអង្កលលបងផ្ទះលបងដីទៅទៀតណោះមិនត្រឹមតែថាចាក់កន្ទុយលេងចាក់អីហ្នឹងទេឥឡូវយើងលើកប្រព័ន្ធសារប្រិយមិត្តយើងខលចូលមកទៀតណាលើកម្ដងទៀតទៅឥឡូវចម្រើនពរញោមលោកទទួលបានណាញោមស្ដាប់បានទេស្ដាប់បានញោមទទួលបានញោមចុះចុះកណាកណាចង់បតោទៀតបានទេអូញោមចិត្តណាកណាពពចម្រើនចុះអញ្ជើញចុះខ្ញុំប្រកាសណាចង់បតោអំពីជំនឿពីរដែលយើងបានយកមកប្រើមួយគឺជំនឿញាណសម្បយុត្តជំនឿញាណសម្បយុត្តពិចារណាខ្លីៗថាប្រកបដោយហេតុផលប្រយោជន៍មិនប្រយោជន៍ជំនឿញាណវុបយន្តជំនឿប្រចាក់ប្រយោជន៍ប្រចាក់ហេតុផលប្រចាក់សេចក្តីល្អសេចក្តីសុខសេចក្តីចម្រើនរបស់មនុស្សជាតិខ្ញុំប្រកាសណាចង់បញ្ជាក់អំពីភក្តីភាពម្បាញ់មិញដែលមនុស្សខ្មែរបានទទួលយកពុទ្ធសាសនាយកមកប្រើឲ្យសពថ្ងៃនេះទៅជាញាណវុបយន្តប្រចាក់ហេតុផលប្រចាក់ប្រយោជន៍ហើយវាជាទូទុកទៀតផងខ្ញុំប្រកាសណាលើអ្វីដែលបានឃើញជាក់ស្ដែងទាំងមន្ត្រីរាជការទាំងអ្នកចេះដឹងមនុស្សជាតិខ្មែរយើងនឹងផងទាំងពលរដ្ឋទាំងញាតិមិត្តបងប្អូនប្រុសស្រីជាអ្នកដែលជាខ្លានៅក្នុងពុទ្ធសាសនាហ្នឹងគាត់បានកើតជំងឺម្យ៉ាងហើយថាជំងឺសការៈហើយជំងឺនោះឯងកំពុងតែរីករាលដាលពេញទំហឹងមានអ្នកចង់ព្យាបាលប៉ុន្តែការព្យាបាលការលើកជាកតេនោះមិនទាន់គ្រប់នៃការកំណើតម្រង់នៅឡើយជាក់ស្ដែងជំងឺសការៈគឺក្តីស្រឡាញ់នឹងដូចយើងឃើញមន្ត្រីរាជការអ្នកមានទ្រព្យសម្បត្តិជាថ្លាក្នុងពុទ្ធសាសនាហ្នឹងខំសាងវត្តខំទ្វារស្អាតនឹងអ្វីអ្វីផ្សេងទៅទៀតដើម្បីសង្ឃឹមថានឹងដល់នៅសេចក្តីស្រឡាញ់ដើម្បីបានប្រយោជន៍ដើម្បីបានសេចក្តីសុខដើម្បីបុណ្យកុសលនោះជាសេចក្តីសង្ឃឹមរបស់ពួកគាត់ប៉ុន្តែផ្ទុយទៅវិញបើសិនជាអ្នកដឹងកាន់តែច្រើនសេចក្តីស្អប់ខ្ពើមកាន់តែច្រើនអ្នកដែលមានការគិតកាន់តែច្រើនការប្រមាថមើលងាយទៅលើពួកគាត់វិញក៏ច្រើននេះយើងអាចបញ្ជាក់បានថាជារឿងដែលទទួលលទ្ធផលពីកតេវុបយុត្តអស់ទាំងនោះ
ហើយយើងអត់បានធ្វើការសិក្សាកំណែទម្រង់នៅឡើយទេអំពីទ្រព្យសម្បត្តិដែលខំរកបានដោយលំបាកក្នុងជាក់ស្ដែងខំធ្វើមហាកតមហាវិហារហើយខំដាក់ឈ្មោះដើម្បីឲ្យមានការស្រឡាញ់ឲ្យគេស្គាល់ឲ្យគេចូលចិត្តនៃសត្វតែជាការសង្ឃឹមរបស់ពួកគាត់ដែលយើងសម្លឹងមើលទៅដូចខំធ្វើខ្លងទ្វារអីរាប់ម៉ឺនដុល្លារជាដើមហ្នឹងគឺសត្វតែដើម្បីបំកសលដើម្បីគេឈ្មោះសង្ឃឹមទៅຕົកទៅថ្ងៃក្រោយហ្នឹងវាគេស្គាល់គេដឹងគេទទួលយកថាខ្ញុំនឹងអញនឹងក្រុមយើងនឹងជាមនុស្សចិត្តល្អជាអ្នកមានសន្តានល្អស្រឡាញ់ពុទ្ធសាសនាការពារពុទ្ធសាសនាខំកសាងក្នុងពុទ្ធសាសនាឲ្យវាស្គមស្កាងរុងរឿងចេញមុខចេញមាត់ប៉ុន្តែលទ្ធផលបើសិនជាណោណាម្នាក់ឬអ្នកដែលចូលចិត្តសង្កេតវិភាគវិញនៅពេលដែលឃើញហើយគិតទៅនៅពេលដែលមើលទៅវាមិនបានផ្ដល់ផលប្រយោជន៍ដល់មនុស្សជាតិវាតែការស្អប់ខ្ពើមទៅវិញបានសេចក្តីថានៅពេលដែលបនឆ្លងម្ដងម្ដងឧបមាតែឆ្លងកត់មហាកត់មហាវិហារអីដែរហ្នឹងនៅពេលដែលនរណាម្នាក់ដែលមានវិចារណញាណគិតថាតើវាជាប្រយោជន៍ឬអត់ក៏តែមានសំណួរប៉ុណ្ណឹងលំអំទទួលការស្អប់ខ្ពើមហើយថាវាបានប្រយោជន៍ស្អីវាជួយអីដល់មនុស្សវាគ្រាន់តែជារឿងល្អមើលវាគ្រាន់តែជារឿងនោមរវល់ទៅវាមានដោះស្រាយបញ្ហាមនុស្សឯណាវាមានដោះស្រាយបញ្ហាក្រខ្សត់របស់មនុស្សឯណាវាមានដោះស្រាយបញ្ហាលងងខ្លៅរបស់មនុស្សឯណាអាហ្នឹងជាជំនឿដែលវាមិនផ្ដល់ប្រយោជន៍ដល់មនុស្សវាគ្រាន់តែល្អមើលសម្រាប់មនុស្សហើយវាបង្កើនបញ្ហាដល់មនុស្សផងវាបង្កើនបញ្ហាដល់មនុស្សផងបើនិយាយពីស៊ីម៉ង់ដែកវិញហ្នឹងវាចំណេញតែក្រុមហ៊ុនស៊ីម៉ង់ដែកហ្នឹងសង្កេតយកមកធ្វើរបស់ទាំងអស់ហ្នឹងជាជំនឿសក្ការៈហ្នឹងតោះតែផ្ដល់ផលប្រយោជន៍ដល់អ្នកស្រុកណាបានសុខហើយបានច្បាស់វាអត់ទេទាំងអ្នកដែលផ្ដល់មេដាយមាសឲ្យគេទាំងអ្នកទទួលបានមេដាយមាសសុខតែបានរីករាយក្រៃលែងប៉ុន្តែជាលទ្ធផលបើសិនជាយើងគិតដល់វិចារណញាណមានតែការស្អប់ខ្ពើមព្រោះវាអត់មានដោះស្រាយបញ្ហាមនុស្សឯណាផងព្រះពុទ្ធបរមគ្រូរបស់យើងខំត្រាស់ដឹងឡើងក្នុងលោកមានត្រាស់ដឹងហើយថាអូត្រូវតែពាស្អាតខ្លងទ្វារស្អាតមហាកតស្អាតឯណាព្រះអង្គដើរដោះស្រាយបញ្ហាមនុស្សអត់មានទំនុនមនុស្សទេតែស្បែកជើងអត់ពាក់ហ្នឹងស្បង់ជីពរសិតតបាំងស្កូលទីសាសនារស់នៅក្រោមដើមឈើរស់នៅដោយបិណ្ឌបាតឆន់ឆ្នាំត្រាំនៅទឹកម៉ូតទៀតនោះជាការបញ្ញត្តិដែលយើងធ្លាប់អ្នកដែលបានឧបិខោអ្នកដែលបានរៀនក្នុងពុទ្ធសាសនាសុទ្ធតែដឹងរឿងនឹងទាំងអស់ហើយយើងសុទ្ធតែធ្វើកិច្ចការទំនុនរបស់មនុស្សតើតម្លៃរបស់មនុស្សនៅត្រង់ណាតម្លៃរបស់មនុស្សខ្មែរមនុស្សជាតិនឹងនៅក្នុងវិហារស្អាតហើយនៅក្នុងកប់ស្អាតហើយនៅក្នុងមហាក្រុងព្រះស្អាតហើយនៅក្នុងមហារបងស្អាតរបងស្អាតតាំងពីធ្វើនឹងរហូតដល់វិពុកផុយវិញវាជួយឲ្យអ្នកណាបានសំណាក់ថេសំតែពីយើងសូមនឹងឯងក៏អត់ដូចជាអត់មានសំណួរសម្រាប់ឆ្លើយនៅក្នុងវិចារណញាណសម្រាប់ប្រើជាប្រយោជន៍របស់មនុស្សជាតិពិសេសមនុស្សខ្មែរយើងនឹងតែម្ដងនៅពេលដែលមានសំណួរសួរទៀតថាបើសិនជាទៅអនាគតសកលសង្គមតើយើងអាចយកវាជាប្រយោជន៍អីខ្លះវានឹងខ្ទេចដោយសារកកភ្លើងនឹងទៀតទៅត
តែយើងគួរតែសាងអីដែលជាប្រយោជន៍របស់មនុស្សនួនគ្នាសោតខ្វាយខ្វាយធម្មទានឈ្នះអស់ទានកពងប៉ុន្តែពើធ្វើការធ្វើតែការងារល្អមើលដែលមិនដល់ប្រយោជន៍ដល់ធម្មទានទៀតនេះជាភក្តីភាពមានរបបប្រយុទ្ធបាទសូមសង្ខេបតិចក្រោយនៅក្នុងជំនឿរបស់យើងសូមបញ្ចប់ប៉ុណ្ណាបើមានឱកាសសូមចូលរួមលើក្រោយទៀតសូមនមស្ការលៀងបាទបាទបាទអរគុណអង្គដែលបានចូលដោយសារតែមានប្រិយមិត្តយើងខលចូលរួមច្រើនណាអង្គហ្នឹងហើយយើងទុកឱកាសឲ្យប្រិយមិត្តយើងថ្មីបន្តទៀតកម្មវិធីប្រជាជីវិតចម្រើនបងយោណាស់បងអូលេខបងមុនមកពីវត្តណាបងអឺសុំកណាទៅតែនេះពុទ្ធដៃឯកតាទៅខិតកដាលយកមកដូចគុណព្រះអង្គហ៎នៅវត្តវាលដែរទៀតអូខេអូខេមុនមុនព្រះអង្គមុនតាជនតាបានមើលតាមគុំចាស់ឡាញមកតាម Facebook ហ្នឹងតាព្រះអង្គតាអឺសូមចូលរួមសង្ខេបខ្លីបន្តិចតើសើប្រធានបាត់តែបងប្រុសខាងដើមមានសាសមិនហ្នឹងបងប្រុសបងប្រុសដែលខលចូលហ្នឹងគាត់ជាកំណត់គាត់ប៉ុន្តែมันตอนจัดท่าที่กําหนดได้ตรึหรือเข้าเตะอันนั้นปรับแต่กุญแจเงินนูไอ้นั้นยืนวิเศษท่าเตียเตยกันนะบ้างแต่ไปยืนกระทายืนตรึหรือตรงอันนั้นก็มันตอนได้แต่ยังกระนาดมาเตียนไม่ตรงมีแต่การดิการใช้ให้ก็มันตอนท่าเออซึ่งกระนาดตรึถึงออกได้จึงยืนชูวิเศษนี้ถึงออกนี้ให้เราถึงเรื่องเรื่องในการดอกสลายและสมตรึมวยนะให้กระตุกไอ้ตรงกุญแจเป็นเนี่ยใจតើខ្ញុំកណានឹងបងប្រុសរបស់មិញហ្នឹងគាត់មានប្រសាសន៍ហ្នឹងវានៅក្នុងចំណុចណាដែលទទួលយកបានចំពោះបញ្ហារឿងកសខាងគាត់និងកសខាងព្រះវិហារខ្ញុំកណាគិតថាមានប្រយោជន៍និងអត់ប្រយោជន៍កណាព្រះអង្គមុនបងកសខាងគាត់ដែលអត់ប្រយោជន៍ហ្នឹងគឺថាកសខាងវិហារហើយកសខាងគាត់ហើយអត់មានប្រសង់នៅហើយឬកសខាងទៅអត់មានកាហៅថាចាក់ឲ្យបានត្រឹមត្រូវល្អត្រឹមត្រូវគឺតែកសខាងគឺទៅធ្វើទៅគឺការធ្វើឲ្យបាក់វិញពលមានណៃខូចវិញឬក៏ពុកផុយទៅឬក៏គ្នាប្រសង់ហ្នឹងអត់ប្រយោជន៍ហើយតែបកលតាមមានប្រយោជន៍ក៏សាងចេះក៏សាងគាត់ព្រះវិហារសាលាឆាន់ហើយយើងមានប្រសង់សិក្សារៀនសូត្រឬក៏ប្រសង់គួរនៅវត្តក្នុងវត្តខ្លះអត់មានប្រសង់រៀនទេប៉ុន្តែជាពុទ្ធិនៃបង្កើតប្រសង់ឲ្យមានរៀនបានន័យថាគួរគាត់ធ្វើសាលាឆាន់ព្រះវិហារហ្នឹងពពុះលោកឲ្យបានហើយបន្តមកបញ្ជូនកូនចៅអ្នកស្រុកឲ្យទៅរៀនអត់រីតវត្តតៃតៃទៅគឺគាត់ឲ្យពុទ្ធនៅវត្តដឹងស្នាក់នៅវត្តហ្នឹងរៀនធម៌សូត្រមន្តអីនៅវត្តហ្នឹងដល់ទៅបានមួយឆ្នាំពីរឆ្នាំយើងជួងចេញទៅទីដល់ទៅវត្តខ្ញុំកណានលោកវីអែមយើងអាចបានសាលាបន្ទីរៀនទេបើតែខ្ញុំកណានកំពុងរស់បានមួយឆ្នាំលោកវីចាំទៅកណានបញ្ជូនលោកទៅរៀននៅភ្នំពេញឬតាមសាលាដែលគេមានរៀនអញ្ចឹងយ៉ាងណាមិញប្រៀបដូចជាការដែលពុទ្ធកសាងគាត់ព្រះវិហារនឹងមានប្រយោជន៍ហើយអីដូចថាបកលស្បាំងបើយើងកលស្បាំងច្រើនវាអស់លុយច្រើនមែនហេតុអីបានអស់លុយច្រើនពោះដើម្បីភាពស្អាតក្នុងងំបើយើងចង់ធ្វើឲ្យស្អាតនិងភាពរឹងមាំយើងទៅតែធ្វើវាអស់លុយច្រើនឧបមាផ្ទះផ្ទះថ្មនិងផ្ទះដែកណាអស់លុយច្រើនយើងប្រហែលជាផ្ទះថ្មអស់លុយច្រើនជាងហើយប៉ុន្តែផ្ទះថ្មវាការពារអន្តរាយនឹងការពារគ្រោះថ្នាក់នឹងបានល្អជាងឧបមាថាយើងចង់កសាងកន្លែងឆាត់មួយបើយើងចិត្តធ្វើធ្វើទៅតបជាប្រកបទៅធ្វើបន់ធ្វើទៀតបាក់ទៅកាត់គាត់ស្លាប់ទៅដំណាក់ទូលក៏ត្រូវអញ្ចឹងយើងត្រូវធ្វើល្អឲ្យមកឬបងថាមានសង្គ្រាមកាលឡើងល្អឲ្យអានឹងចាំនិយាយពី100ឆ្នាំទៀតចាំមានសង្គ្រាមអានឹងឥឡូវមិនទាន់មានទេប៉ុន្តែយើងត្រូវធ្វើបង្ហាញអំពីវប្បធម៌របស់យើងខ្មែរយើងមានវប្បធម៌របស់យើងធ្វើអីក៏ដោយត្រូវមានវប្បធម៌មិនចេះតែធ្វើយកចំឡងបរទេសមកទៅខ្លាំងព្រឿក៏ដោយវិហារក៏ដោយគឺត្រូវមានចម្លាក់រូប
ចំណាក់ក្បាច់រចនាជាបព្វធររបស់ខ្មែរបើយើងចេះតែលួចគេមកចឹងគេហៅយើងជាខ្មែរជាចៅជាចៅលួចរបស់គេអញ្ចឹងយើងត្រូវមានរបស់យើងត្រូវវិហារគាត់ទៅដល់គឺត្រូវមានរចនាមួយរបស់ខ្មែរហើយនឹងយើងទៅមើលទីក្រុងភ្នំពេញទៅទៅតែរៀនទៅដាក់មុខទៅថាគេគុំតង់មានផងទងសាសនាទងជាតិវាសម្ដាក់ផងតែព្រះមហាសាស្ត្រលើផ្ទះខ្លះគេមិនដឹងដាក់រូបព្រះមហាសាស្ត្រផងអ្នកមានខ្លះអត់ដាក់ផងក៏មានដែរខ្លះអ្នកកាន់ពុទ្ធសាសនាទៅរូបពុទ្ធមួយមានផងអាហ្នឹងជាកូនកតញ្ញូមកជាបរិស័ទល្អយ៉ាងម៉េចហ្នឹងហើយយើងគិតអញ្ចឹងណាយើងគិតអាហ្នឹងយើងគិតមកបែរបើយើងលើគិតតាមអាត្មាតើតែអាត្មាឲ្យយើងគិតទាំងអស់គ្នាអញ្ចឹងដើម្បីព្រះស្រស់ស្អាតនៃវត្តអារាមគូនងព្រះអង្គទូសម្ដែងមាន2ការបូជាគឺអមិតបូជានិងឧបនិងធម្មបូជាធម្មបូជានាំរួចផុតទុកអមិតបូជាគឺការកសាងរបស់របរទាំងអស់ហ្នឹងយើងធ្វើគាត់ព្រះវិញ្ញាណដើម្បីស្នាក់នៅទេតែយកអត់ហួងហែងទេយករួមហើយយើងអត់នៅការពារវាជាប់ទៅពាក់វាបន្តែគាត់ជាផ្ទះសំណាក់សំណាក់ស្នាក់ប្រណិបត្តិធម៌តែប៉ុណ្ណោះណាសូមអរគុណទៅស្វាយគុំគណៈស្វាយគុំលាព្រះអង្គដែលបានចូលរួមពីខេត្តកណ្ដាលឥឡូវថ្ងៃនេះគេខលចូលច្រើនចឹងលើកប្រព័ន្ធទៀតមកកម្មវិធីពរជ័យជីវិតចម្រើនពរហៅបានចេញមកពីខាងណាដែរបងគណៈសម្រាប់បាញ់គុំលោកចៅគណៈចាំតើញោមញោមខោពីខាងណាគាត់ឈ្មោះអីញោមឈ្មោះអីអើគណាឈ្មោះស្រីញោមជួយខោមកពីខាងណាញោមខោទៅពីខាងដីថ្មីដីថ្មីចាំបងញោមជឿចុះមានអីចូលរួមសង្ខេបផងញោមជិត10ម៉ោងហើយគណាគាត់ដីចង់និយាយហើយញោមត្រង់ចិត្តតងរឿងលំចាស់លោកមានត្រកាខាងដើមមិញសម្រាប់ដល់គណិតរបស់លំចាស់លោកណាក៏យល់ស្គាល់ថានឹងដែរព្រោះធម្មតាយើងធ្វើអ្វីមួយតែតែមានលក្ខណៈសព្វព័ររបស់យើងហើយទូយ៉ាងជំនាញលើកតងនឹងវត្តជំនាញអញ្ចឹងនៅខាងចូលខ្ញុំជំនាញហ្នឹងធ្វើខ្លងជាមួយធម្មតាក៏ប៉ុន្តែធ្វើក្បាច់បាច់បោរចនាហ្នឹងទៅតាមសម្បត្តិស្រីអញ្ចឹងតកតងរឿងធ្វើខ្លងជាធ្វើលបងស្អីគឺធម្មតាយើងគិតថាធ្វើមានស្ទះវាតែតែមានរបងជាបងវត្តយើងធ្វើហើយតែងតែគួរតែមានរបងមានក្លងទ្វារមានហើយយើងគិតមើលថាវត្តខ្លះមានក្លងទ្វារហើយមានទាំងរបងហើយនៅតែមានគេស្លៀនទៀនគេលួចគេខ្លងដៃវត្តទៀតហ្នឹងវត្តដែលមានក្លងទ្វារគឺរបងផងគេតម្រាំមកអត់វិញគេតម្លៃហ្នឹងហើយណាមួយទៀតតាក់ទងរឿងទាំងអស់ហ្នឹងតែយើងយកច្រឡំដូចជាវាថាលោកចាស់ដែលល្បីល្បីលោកសំអង្គភិនឬក៏ហែបថាជាដើមនឹងទៅខាងការវិទ្យាតែខាងអង្គធននៅការវិទ្យាมันអភិវឌ្ឍក្នុងទីខ្លួនឯងបានប្រយោជន៍អីតាក់ទងរឿងទាំងអស់នោះយើងត្រូវធ្វើនឹងក៏បានផលប្រយោជន៍សម្រាប់ជាជនខ្មែរយើងដែរដើម្បីស្នាក់នៅដើម្បីរៀនសូត្រហើយចំណេះដឹងទាំងអស់នោះមិនមែនកើតឡើងហើយបានទៅនៅណាតាមក្នុងយើងទាំងអស់គ្នាតែបានស្នាក់នៅទៅបានរៀនសូត្រណាហើយតកងរឿងដែរធ្វើបុណ្យផងធ្វើបុណ្យគាត់ថាចាស់ជរាក្មេងអនាថាមិនធ្វើផងជាធម្មតាយើងគិតមើលថាធ្វើបុណ្យសម្បីដែលធ្វើនឹងប្រសងផងកន្លែងខ្លះយើងគិតថាมันបានប៉ុនឬក៏បានប៉ុនហើយធ្វើប៉ុនហ្នឹងតើតោះនឹងប្រសងយើងគិតថា
តតែព្រះសង្ឃហ្នឹងមិនដាច់នៅត្រីកណៈកុំមិនចូលស្នេហ៍នៅសិលមិនតាមងនៅសិលអញ្ចឹងព្រះបន់ហ្នឹងដើម្បីបានបន់ផងហើយនឹងបានចំណៃបន់ហ្នឹងដើម្បីឲ្យយើងមិនទឹកតជាតិរបស់យើងផងកណាហើយមកធ្វើចំពោះជនតរគុតឬក៏ចាស់ជរាយើងអាចធ្វើបានដែរក៏ប៉ុន្តែបើសិនថាយើងមិនទឹកតើបន់របស់យើងនឹងអាចទៅដល់ញាតិរបស់យើងកន្លែងហ្នឹងហើយគាត់នៅគាត់វេទនាមិនមែនថាមិនជួយមិនមែនថាមិនមើលមិនឃើញទេហើយណាមួយទៀតអ្នកតងពីតមាញ់ដែលគាត់ថាសាសនារបស់យើងនឹងសាបសូន្យហើយកន្លែងនេះមនាគិតថាមិនគួរណាគាត់និយាយបាត់សោះព្រោះយើងមើលបងជួយសង្ខេបផងបងព្រោះយើងតែគ្នាចាក់តង់ដូចទេថាទទួលធម្មការរបស់យើងនឹងបានអាចថាសាសនារបស់ពុទ្ធនឹង99%ហើយមិនទាន់ចុះអត្រានៃ100ទេនេះក៏ពុទ្ធហ៊ាននិយាយហ៊ានអះអាងថាវានៅចំណុចសូន្យអញ្ចឹងបើហ៊ាននិយាយតែនេះខ្ញុំគណនាគិតថាអញ្ចឹងមានថាយើងផ្ដាំកម្រិតពីខ្លួនយើងហើយបែបនេះនោះកណាមានទៅយោបល់ជួបរូបហ្នឹងកណាក្រាប់ហើយខ្ញុំលៀនកណាកណាស្វែងគុំលៀនបងតាមរូបទៀតទៅបានហើយតមកថ្ងៃលើកតាមរូបចុងក្រោយថ្ងៃនេះយើងលើកមកអ្នកទៀតចុងក្រោយកម្មវិធីពោជ័យជីវិតចម្រើនពរញោមកណាស្វែងគុំគុនចាស់ក្នុងទុកស្ដាយក៏ដូចជាវាការជំរាបសួរដល់បងអូនខ្ញុំមិនទោះចាំបានបាទជំរាបសួរបងបងជួយមកពីខាងណាវិញពួកអីឆៃខើមកខាងណាញោមកណាឈ្មោះសុខុនពីខាងជួយជីវ៉ាទៅគុនចាស់អូញោមសុខុនជួយជីវ៉ាអញ្ចឹងញោមជួយមានអីចូលរួមញោមសុំខែពុក3នាទីញោមកណាចូលរួមខ្លីខ្លីគេថាម៉េចអ្នកក្លាហានពិតប្រកបទៅណាត្រូវហ៊ានចង្អុលឲ្យចោលមកបិញសាចបើវាបិញសាចត្រូវឆោតឲ្យវាបិញសាចទៅបើវាខ្មោចឲ្យវាខ្មោចទៅយើងអត់មាននៅតេតោចង្កឹបអ្នកស្ទើខ្លាចអាហ្នឹងចូលអកតេទៀតឲ្យមានលក្ខណៈលំអៀងលំអៀងខ្លាចអូបើអញថាចោលទៅខ្លាចគេថាអញបាយបហាវាអីបើអញនិយាយចឹងទៅខ្លាចគេថាឯងហ្នឹងបើមិនគាំទ្រវាអញ្ចឹងអាហ្នឹងនៅក្នុងខ្លាចអញ្ចឹងបើមនុស្សមានបេះដូងចិត្តបរិសុទ្ធមែនចេញពីមនោចេតនាចង់អឺដូចថាប្រាប់ចំកាងដែរថាអូននិយាយយ៉ាងអត់ត្រូវទេណាគុនចាស់យើងមិនអត់ត្រូវទេណាការពិតទៅនិយាយវិញមិនត្រូវទេយើងគេឲ្យហេតុផលមួយមួយបើមិនបើយើងនៅក្នុងកតាកតាកតាមានតែថាយើងមានជាអ្នកខ្លះហានជាសេតតទេអាហ្នឹងជាលក្ខណៈអីមនុស្សមានអកតេរបស់ហើយទេអញ្ចឹងវិលត្រឡប់ទៅការបង្កើតវត្តអារាមអញ្ចឹងគោលដៅរបស់ព្រះសម្មាសម្ពុទ្ធគឺចង់ឲ្យគេឲ្យមនុស្សហ្នឹងទៅបប្រតិបត្តិធម៌វិន័យឲ្យចាស់ចេញពីកងទុក្ខរៀបជាធិមរណៈមានសាងសងកត់វិឡាកត់មានអសន្តិយៈមានអីអីចិត្តអន្តឹងហោហែពីប្រពុតបរតលោកវិរតាដែលគាត់ជាធានាអបខាត់នេះដើម្បីយកទៅធ្វើគាត់ធំធំស្នាក់នៅហើយទីបំផុតយើងមើលទឹកមិនស្ទាន់អីផងយកប្រពន្ធទ្រង់ព្រាតអញ្ចឹងថាលោកបច្ចុប្បន្នធ្វើតាមប្របីនេះតាមធានាតឡន់តាមអាតតគ្នាពីមុនមកវាមិនមែនចំក្លឹមមានត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធគឺចាក់ចេញទុកគឺគោលដៅគឺចាក់ចេញពីទុកមិនចង់ឲ្យមានទុកនឹងតនៃទៀតទេដើម្បីឲ្យអាចអរិយអាចជាងយើងទៅវិបស្សនាអញ្ចឹងណាដើម្បីដោះអវិជ្ជាទាំងកំហុសវាមានចរន្តកើតស្លាប់សង្ខារបច្ច័យតតែទៀតអញ្ចឹងការដែលយើងហ្នឹងបើហេតុអីបើអត់មានលោកបើសិនមកយើងធ្វើបុណ្យវាមិនមែនដល់តនួយលោកបានលក្ខណៈថាយើងឧទ្ទិសកសលទៅឲ្យបើសិនមកយើងយល់វិខ្លួនឯងពីការងប់កើតពីការគុំពីការបែកធ្លាយនោះយើងនឹងចង់និយាយដល់វិសលលាយអស់មកឲ្យយល់ពីលោកខាងក្នុងយល់ពីលោកខាងក្រៅគ្រប់លោកបើកើតឡើងនៅចិត្តហ្នឹង
អញ្ចឹងបើសិនបើយើងអត់យល់ពីចំណុចហ្នឹងយើងនៅតែមានមន្ទិលហ្នឹងគួរបែបប្រពៃណីសាសនាដដែលដដែលទៅអញ្ចឹងតកតងទៅនឹងការលំអៀងព្រោះឆ្លាញ់ពោះស្អប់ពោះល្ងួងពោះយើងហ្នឹងវាមានឃើញខ្លាចហ្នឹងជាតាមចោមួយមានន័យថាយើងហ្នឹងកំពុងតែបំផាំងខ្លួនឯងផងបំផាំងអ្នកដតីទី1ខ្លួនឯងអត់ច្បាស់ខ្លួនឯងទី2ធ្វើឲ្យអ្នកដតីហ្នឹងយ៉ាងម៉េចហើយឲ្យជាមួយគេទោះបីគេខុសគាត់នៅត្រូវគាត់ចាស់ត្រូវឬក៏អូលោកខ្លាំងមែនឬក៏មួយទៀតគេថាវិញពញាពួកព្រៃខ្លាំងឬគេថាកំមៀមថាអូឯងទៅមិនបោះឲ្យអញទេតតឲ្យធ្លាក់ស្លាប់អូព្រៃដល់បោះស្នោតឲ្យគេគេតធ្លាក់ស្លាប់ព្រៃថាធ្លាក់ស្លាប់អញ្ចឹងបោះឲ្យគេអាហ្នឹងហើយគេហៅថាលោកជាងពួកខ្លាចខ្លាចខ្លាំងមែនទេអញ្ចឹងដោយសារពេលវេលាខ្លីគេណាចូលរួមប៉ុណ្ណឹងចុះហើយស្វាយគុំនេះគុំចាស់ឲ្យជំរាបលាអូគ្នាបងប្អូនសាធុបងដែលបានខមកពីខាងជ្រោយចង្វាអូខេថ្ងៃនេះញាតិញោមខចូលច្រើនមែនទេហើយយើងបាទទទួលប៉ុណ្ណឹងហើយដោយសារតែពេលវេលាយើងក៏ចិត្តដល់មកដែរបកស្រាយសំណួរហ្នឹងហើយប្រកេនជូននាទីនេះទៅឲ្យបងដើម្បីបកស្រាយសំណួររបស់ខ្ញុំសុខមកពីខាងប្រៃភ្នៅហ្នឹងហើយអញ្ចឹងបងអញ្ជើញមានអីចង់បកស្រាយសំណួរហ្នឹងហើយធ្វើការចូលរួមបកស្រាយសំណួរប្អូនប្រុសពីខាងប្រៃភ្នៅនេះទៅព្រោះថាបងហ្នឹងហើយបងដែលគាត់ខលតាំងពីម្សិលមិញសួរអំពីរឿងសិលហ្នឹងថាតើទៅធ្វើហ្នឹងទៅធ្វើទៅកាន់សិលនៅវត្តហ្នឹងអីហ្នឹងមកវិញគាត់ចាក់កតុយលេខហ្នឹងហើយថាតើគាត់ដាច់សិលឬក៏អត់អញ្ចឹងមុននឹងឈានទៅដល់ការបកស្រាយកន្លែងហ្នឹងអាហ្នឹងរឿងរបស់គេណាបងរឿងរបស់គេប៉ុន្តែសំខាន់រឿងរបស់យើងវិញបងរឿងរបស់យើងបន្ទាប់ពីយើងយល់អំពីរឿងរបស់យើងរួចអានោះយើងអាចវិញតម្លៃរឿងអ្នកតន្ត្រីបានណាថាតើគាត់ធ្វើអញ្ចឹងត្រឹមត្រូវអីឬក៏ខុសអញ្ចឹងយើងគិតមើលបងយើងជាអ្នកកាន់សិល5សិល8សិល10អញ្ចឹងទៅហើយដោយសារតែពេលវេលាខ្លីមែនទែនបងខ្ញុំត្រូវប្របាយពាក្យសិលនឹងឲ្យបងបានយល់ទៀតអញ្ចឹងពាក្យថាសិលនឹងសីលៈនឹងគឺប្រកដីនឹងឯងចិត្តប្រកដីយើងប្រែថាតជាប្រែថាក្បាលវាមានការតំណងច្រើនទីត្រូវការពួកស្រ័យច្រើនបងអញ្ចឹងកន្លែងនឹងកាលណាតែមនុស្សមានសិលបានន័យថាចិត្តរបស់បុគ្គលនឹងគឺมันអាចបៀតបៀនអ្នកតន្ត្រីมันអាចលូកថតសម្បត្តិมันអាចធ្វើនេះมันអាចធ្វើនោះនៅក្នុងសិល5ណាបងខ្ញុំនិយាយតែត្រឹមសិល5ឯងសិលដើម្បីឲ្យយើងមានសមាធិអញ្ចឹងមនុស្សយ៉ាងហ្នឹងបានគេឲ្យសិលគេឲ្យចងកាយចងវិចារសមាធិគេឲ្យចងចិត្តអញ្ចឹងសិលនិងសមាធិវាត្រូវដូចទៅទំគ្នាពីរហ្នឹងបើដាច់សមាធិក៏សិលអ្នកមិនបានបរិសុទ្ធក៏សិលរបស់អ្នកមិនល្អដែរបើដាច់ទួសិលមួយសមាធិបងក៏មិនល្អដែរនិយាយតែការបញ្យលច្រើនកន្លែងហ្នឹងអញ្ចឹងសីលៈហ្នឹងប្រកដីហ្នឹងឯងមនុស្សដែលមានចិត្តល្អណាបងបើគ្មានចិត្តទៅវាគ្មានចិត្តទៅប្រព្រឹត្តនៅក្នុងសិល5ហ្នឹងវាអត់មានចិត្តវាអត់មានការគិតមិនមែនថាធ្វើទៅខ្លាចញ៉េះខ្លាចយោទេពីព្រោះតែសិលហ្នឹងវានៅក្នុងផ្លូវចិត្តបងព្រះសម្មាសម្ពុទ្ធសម្ដែងថាចេតនាហង្សភិក្ខវេសីលังវតិមិបានន័យថាសិលហ្នឹងគឺវាស្ថិតនៅលើចេតនាវាមិនមែនទៅលើខាងក្រៅដូចអ្នកមានសិលបានបនច្រើនជាងអ្នកអត់សិលមិនមែនយ៉ាងទេបងសំខាន់លើចេតនារបស់យើងតែចេតនាយើងគិតរឿងអ្នកដតីគឺវាបនហើយវាមិនតាក់ទងទៅលើប្រសងឬក៏ប្រសក់បបចិត្តស្រីឬក៏ប្រុសទេគឺសិលហ្នឹងមនុស្សណាដែលអាចបំពេញបានគឺបានដូចតែគ្នាទេបងមិនថាស្រីមិនថាប្រុសមិនថាភេទជាបបចិត្តឬក៏កុហកទេឲ្យកាលណាយើងមិនថាសិលចងកាយនឹងវិចារសមាធិជិះចងចិត្តអញ្ចឹងសិលនឹងសមាធិគឺវាត្រូវជួយទប់គ្នាទៅវិញទៅមកបើអត់សមាធិទេសិលក៏មិនបរិសុទ្ធដែរពីព្រោះអីមនុស្សក៏យល់ឃើញថាផឹកស្រាយល់ឃើញថាចាក់កតុយលេខហ្នឹងវាមិនជារឿងល្អទេវាបំផ្លាញលុយកាក់ហើយការចាក់កតុយលេខហ្នឹងក៏វាបំផ្លាញសង្គមទៅទៀតណាដល់ពេលអញ្ចឹងសួរថាគាត់ប្រព្រឹត្ត
ទៅគាត់គិតថាអញ្ចឹងប៉ុន្តែដល់ថ្ងៃដែលគាត់ត្រូវធ្វើឃើញគេយកកន្ទុយលេងមកគាត់យំមិនទៅយកសອບឃើញគូតបៅខ្នងគូកៅតបៅខ្នងកៅទៀតដាក់9990អីចឹងទៅចាក់អញ្ចឹងទៅដល់ពេលចាក់អញ្ចឹងទៅបានថាអត់បានអបរំចិត្តឃើញទៅវាត្រូវការបញ្យលច្រើននៅក្នុងអាថាំងគីកម្មអង្គ8បងសិលសមាធិបញ្ញាវាត្រូវការបញ្យលច្រើនអញ្ចឹងដោយព្រះអង្គលោក comment មិញហ្នឹងគឺមើលមកនេះសិនព្រះអង្គលោក comment មិញព្រះអង្គលោកថាសិលអត់ដាច់ទេព្រះអង្គនេះនៅក្នុង Facebook ណាព្រះអង្គលោក comment ថាសិលហ្នឹងគឺមិនដាច់ទេនេះព្រះអង្គវណ្ណីមានឆន្ទៈអ្នកបួសព្រះអង្គ comment ថាសិល5មិនដាច់ទេតែចក្រទុយលេខនាំឲ្យវិនិច្ឆ័យបច្ចុប្បន្នយើងបានថាព្រះអង្គលោកនៅជាប់ក្នុងកំពីព្រះអង្គអត់យល់ទេបើសិនជាព្រះអង្គបានទៅវិបស្សនាព្រះអង្គបានធ្វើកម្មដ្ឋានសមាធិនិងបច្ចេកទេសវិបស្សនាព្រះអង្គនឹងយល់ហើយហេតុអីបានទៅចាក់កន្ទុយលេខព្រះអង្គថាអត់ដាច់សិលទេព្រះអង្គពិចារណាមើលមិនខ្មិចក៏មិនដាច់សិលទៅចាក់កន្ទុយលេខអូមនុស្សដែលមានទឹកចិត្តល្អយល់ឃើញថាទង្វើនឹងជាទង្វើមិនល្អនៅក្នុងសង្គមអីទៅធ្វើយ៉ាងការទៀតសួរថាអត់ដាច់សិលទៀតចិត្តរបស់អ្នកគឺជាចិត្តអីចិត្តប្រកដីអត់ទេសិលៈដែលអ្នកប្រែថាប្រកដីនេះអាហ្នឹងកណាសង្ខេបប៉ុណ្ណឹងហើយមួយទៀតដែលបងសួរសំណួរតើតើទៅបាននេះដោយសារតែពេលវេលាមិនអំណោយផលអញ្ចឹងគឺដល់សំដងហើយតមកនេះតែផុតតិចនយោបាយជួររឿងឡើយអញ្ចឹងមិនចាំស្អែកឲ្យខ្ញុំនឹងធ្វើការបកស្រាយតាក់ទងទៅប្រគុណម្ចាស់ដែលខលចូលមួយអង្គហើយក៏ដូចជាបងប្រុសមុនបងចុងក្រោយមិនទៀតតែគាត់និយាយអំពីរឿងវត្តវ៉ារឿងអីផ្សេងផ្សេងហ្នឹងក៏ខ្ញុំស្អែកខ្ញុំធ្វើការបកស្រាយទៅសារតែពេលវេលារបស់យើងបានដល់ទីបញ្ចប់ហើយញញុំគាត់ថ្ងៃនេះខលចូលមកច្រើនហើយសំណួរអីច្រើនអត់បានឆ្លើយបានអីហ្នឹងញញុំចាំស្អែកដែលសារតែស្អែកលបងមុនមកអញ្ចឹងជួយរួមឆ្លើយសំណួរទាំងអស់គ្នាអញ្ចឹង